សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Imathiti ចា៎ពីឆ្នាំនេះខ្ញុំតែងតំណយកនូវព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវសង្គមក៏ដូចជាសិល្បៈចា៎ទាំងក្នុងស្រុកក៏ដូចជាការស្រុកជំនាញជូនទៅដល់អស់លោកអ្នកចា៎អញ្ចឹងសម្រាប់វីដេអូមួយនេះដែរគឺទាក់ទងទៅនឹងព័ត៌មានសិល្បៈខ្មែរយើងតែម្ដងចា៎ដែលដាក់ចំណងជើងថាចាខេមរៈស្រីមុនបានឆាត់ឲ្យភរិយាដើរកំសេះនៅអង្គរវត្តចាសេះអនុសាវរីយ៍ផ្អែមល្ហែមតើតែប៉ុន្មាននាទីមុននេះប៉ុណ្ណោះចាដែលរូបភាពចានសញ្ញករបស់តារាចម្រៀងខេមរៈស្រីមុននិងភរិយាព្រមទាំងកូនទៅកំសេះនៅអង្គរវត្តនាខេត្តសៀមរាបត្រូវបានលេចឡើងលើបណ្ដាញសង្គមដែលក្រោយមកឃើញអ្នកគាំទ្រលោកជាច្រើនបានចូលរួមអបអរចាប់តាំងពីបើកចំហទំនាក់ទំនងស្វាមីភរិយានឹងគ្នាគេឃើញជារឿយៗខេមរៈស្រីមុនរមែងនាំភរិយាទៅកំសេះឬទៅកម្មវិធីនានាខោពីពេលមុនដែលលោកលាក់ចិត្តឆឹងបើទោះបីជាសារព័ត៌មានចាប់បានប៉ះតាំងម្ដងហើយម្ដងទៀតក៏ដោយក៏លោកនៅតែបដិសេធដែរប៉ុន្តែក្រោយពីចូលហងមាសមកលោកសេរីមុនចាប់ដើមផ្លាស់ប្ដូរ180ដឺក្រេដែលបានប្រកាសពីចំណងទាក់ទងដែលលោកបានព្យាយាមបិទបាំងជាច្រើនឆ្នាំមកហើយដោយដែលបានឃើញនៅពេលនេះសេរីមុនបាននាំក្រុមគ្រួសារទៅកំសាន្តនៅទឹកដីអង្គរដោយបើកចំហក្នុងលក្ខណៈជាគ្រួសារដោយលោកមិនបានចំណាយពេលនិងធនធានទៅកំសាន្តនៅឯក្រៅប្រទេសឡើយតាមរយៈរូបភាពដែលលេចចេញនៅលើទំព័រផ្ទាល់ខ្លួនរបស់លោកគេឃើញតារាចម្រៀងមកពីខេត្តកំពង់ចាមពិតជាយកចិត្តទុកដាក់នឹងភរិយាមែនទែនដែលលោកចាស់ថែមទាំងដើរបាំងឆ័ត្រជូនភរិយាដ៏ស្រស់ស្អាតរបស់លោកទៀតផងបើទោះបីលោកជាតារាល្បីមួយរូបក៏ដោយភរិយារបស់លោកត្រូវបានគេស្គាល់ថាមានឈ្មោះផូលីវ័យប្រមាណជា30ឆ្នាំពួកលោកបានរៀបការនឹងគ្នាតាំងពីឆ្នាំ2009មកដល់បច្ចុប្បន្នលោកស្រីមុននិងភរិយាមានកូនចំនួន3នាក់ហើយហើយកូនម្នាក់ក្នុងចំណោម3នាក់ជាស្រីដែលមានឈ្មោះថាខេមរៈស្ត្រីមានមុខមាត់ដូចបែបបាត់ទៅនឹងលោកតែម្ដងចា៎ចឹងនេះគឺជារូបភាពប្រមាណសិលឹកដែលតេតងទៅនឹងដំណើរកំសាន្តរបស់លោកខេមរៈស្រីមុនជាមួយនឹងក្រុមគ្រួសារនៅឯទឹកដីខេត្តសៀមរាបចា៎ចា៎ចឹងព័ត៌មានទី2អានេះវិញគឺដាក់ចំណងជើងថាចាកម្មវិធីជួបជុំតារាដ៏ធំអស្ចារ្យប្រចាំឆ្នាំចាស្រាប់តែសម្បត្តិនឹងគឺចែកហ្វ្រីទៀតចាតារាល្បីល្បីកំពូលទាំងក្នុងនិងក្រៅស្រុកចាស់ថៃចាត្រៀមនឹងបង្ហាញមុខជុំគ្នាក្នុងកម្មវិធីជួបជុំតារាដ៏ធំនេះប្រហែលថ្ងៃខាងមុខនេះសម្បត្តិសម្រាប់ទស្សនាត្រូវបានគេត្រៀមចែកចាយទៅអ្នកគ្រប់គ្រងដែលអត់គិតថ្លៃថែមទៀតកម្មវិធីជួបជុំតារានេះរៀបចំដោយស្ថានីយ៍ទូរទស្សន៍ PNN ក្នុងឱកាសគម្រប់4ឆ្នាំរបស់ខ្លួនដែលក្រុមនឹងធ្វើឡើងនៅថ្ងៃសុក្រទី19ខែកក្កដាឆ្នាំ2019សប្តាហ៍នេះនៅអាគារ The Premier Center សែនសុខតារាសម្ដែងនិងពិធីករល្បីៗរបស់ប្រទេសកម្ពុជាដែលនឹងមានមុខក្នុងកម្មវិធីមានដូចជាកញ្ញាជីមីកញ្ញាស៊ីនយូប៊ីនលោកខាត់វៃហាងលោកអេដវីននិងការបង្ហាញខ្លួនរបស់តារាចម្រៀងក្នុងឌូចិត្តយុវវ័យគឺលោកជីដេវីតលោកឌីឌីព្រមទាំងក្រុមចម្រៀង Original Song Small World Small Band ថែមទៀតអ្វីដែលកាន់តែពិសេសទៀតនោះគឺថាតារាប្រុសស្អាតថៃចាគឺ Mario ក៏នឹងចូលរួមផងដែរតារាសម្ដែងជួបមុខរបស់ប្រទេសថៃរូបនេះនឹងធ្វើដំណើរមកប្រទេសកម្ពុជាជួបមុខអ្នកគាំទ្រតបតាមការអញ្ជើញរបស់ស្ថានីយ៍ទូរទស្សន៍ PNN ដែលនឹងធ្វើនៅរាត្រីចុងសប្ដាហ៍នេះឲ្យកាន់តែអលារឹកនិងពេញដោយកិត្តិយសតាមកម្មវិធីជំនួបតារា PNN ប្រចាំឆ្នាំ2019នេះធ្វើឲ្យរំភើបកាន់តែកក្រើកហើយអស្ចារ្យខ្លាំងដល់កម្រិតណាដូច្នេះសូមគំភ្លេចចូលរួមចាប់បំពេញលក្ខណៈនីយស្នើដោយក្រុមការងាររបស់ PNN ចាដើម្បីទទួលយកសម្បត្តិចូលរួមកម្មវិធីដ៏អស្ចារ្យនេះដោយឥតគិតថ្លៃចាជាងព័ត៌មានលម្អិតពីកម្មវិធីចាទទួលយកសម្បត្តិចូលរួមឥតគិតថ្លៃពី PNN និងផ្សព្វផ្សាយតាមរយៈផេកផ្លូវការរបស់ខ្លួននាពេលចាប់ចាប់ខាងមុខនេះកម្មវិធីជំនួបតារា PNN ឆ្នាំ2019នេះគឺចាបានទទួលការឧបត្ថម្ភធំផ្នែកមុខដោយស្មាតតែម្ដងចាចាជាងក៏លើកមកមើលព័ត៌មានយើងចុងក្រោយនេះវិញចាតើតឹងទៅនឹងទូចសិលាដែលក៏ដល់បានដាក់ចំណងជើងថាចាប្រុសប្រុសដឹងតែពេញចិត្តហើយចាអញ្ចឹងមិនដឹងថាពេញចិត្តអីចាចិនរ៉ាចម្រៀង original នឹងទូស្រីលាក់ដែលមួយរយៈហាក់កំពុងមមាញឹកជាមួយនឹងការសាងស្នាដៃចត្រៀមរំលឹកឡើងឲ្យមហាជននាពេលឆាប់ៗនេះទន្ទឹមនឹងក្តីរងចាំមហាជនទូស្រីលាក់ក៏មិនទាន់បានបង្ហើបពីចំណងជើងអ្វីនោះទេគ្រាន់តែបានដឹងរៀបរាប់ថាលើកនេះប្រុសប្រុសដឹងតែត្រូវចិត្តតែម្ដងហើយខ្ញុំសរសេរមួយបទគឺលើកទឹកចិត្តបងបរោះពេលខ្លះឬគាត់ជាប្រុសទទួលរាប់រងទាំងអស់ចំពោះគ្រូសាលះបងពេលវេលារបស់ខ្លួនដើម្បីបំពេញតួនាទីជាមេគ្រូសាទោះគាត់ធ្វើការហត់នឿយយ៉ាងណាក៏មិនចេះស្ដីព្រោះតែឈ្មោះជាប្ដីមិនហ៊ានហាស្ដីខ្លាចប្រពន្ធថ្លៃអូននាងពិបាកចិត្តគ្រប់យ៉ាងគាត់ធ្វើចង់ឲ្យគ្រូសាមានសេចក្ដីសុខសុភមង្គលដូចចិត្តដ៏ល្អរបស់ប្ដីអូនបងប្រុសប្រុសត្រៀមត្រៀមយ៉ាងណាពីសាខារាយរាប់ហាក់ជាទីចាប់អារម្មណ៍នោះមហាជនក៏ពោលឡើងទាំងក្តីទន្ទឹងរងចាំគ្រប់គ្នាថាចង់ស្ដាប់ឆាប់ឆាប់បងជម្រាបជូនទៅដល់អស់លោកអ្នកសូមបញ្ចប់តែត្រឹមប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗក៏ដូចជាព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៀត